ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរ Channel លីងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយក្រោមចំណងជើងថាស្ពានមួយទៀតហើយធំជាងស្ពានមុនទៀតនៅចិត្តតំបន់អភិរក្សរបស់លោកបេនត្រូវបានដុតតែជាសំណាងល្អត្រូវបានជួយពន្លត់ទាន់ពេលចាសដូចដែលប្រិមិត្តបានទទួលជ្រាបរួចមកហើយដែលកាលពីប៉ុន្មានថ្ងៃមុននេះស្ពានចូលផ្ទះលោកបេនដែលមកពីខេត្តសៀមរាបនិងព្រះវិហារត្រូវបានគេដុតអស់ទាំងពីរតែបង្កឲ្យមានការលំបាកក្នុងការធ្វើដំណើរក៏ដូចជាបង្កឲ្យមានក្តីព្រួយបារម្ភដល់សុខសវត្ថិភាពចំពោះលោកបេនផ្ទាល់និងក្រុមគ្រួសារផងដែរចាសទន្ទឹមនឹងករណីនេះដែរក៏ត្រូវបានមានការចូលរួមអន្តរាគមន៍ពីបុគ្គលល្បីៗជាច្រើនរូបនិងប្រជាពលរដ្ឋខ្មែរមួយចំនួនបានប្រមូលជាមូលនិធិដើម្បីសាងសង់ស្ពានទាំងនេះឡើងវិញដែលធ្វើឲ្យលោកបេនក៏ដូចជាក្រុមគ្រួសារនិងប្រជាពលរដ្ឋរស់នៅតំបន់នោះមានចាបានមានក្តីរំភើបរីករាយជាខ្លាំងចំពោះការយកចិត្តទុកដាក់ជួយគ្នាក្នុងពេលលំបាកនេះចាស់ដែលឡាយនៅថ្ងៃនេះដែរត្រូវនឹងថ្ងៃទី1ខែមិនិលឆ្នាំ2020លោកតាន់កឹមសួរបានមានការលើកឡើងពីបញ្ហាថ្មីមួយទៀតដែលមានខ្លឹមសាររៀបរាប់ដូចតទៅចាស់ស្ពានមួយទៀតហើយធំជាងស្ពានមុនទៀតនៅចិត្តតំបន់អភិរក្សរបស់លោកបេនត្រូវបានដុតតាជាសំណាងល្អត្រូវបានពន្លត់ទាន់ពេលនេះប្រហែលជាសញ្ញាមួយចង់បង្ហាញចង្កោមឲ្យគ្រប់គ្នាដឹងថាជនល្មើសព្រៃឈើសាហាវប៉ុណ្ណាពួកគាត់មិនខ្លាចអ្នកណាទាំងអស់ពួកយើងមានការព្រួយបារម្ភអំពីសុខសុវត្ថិភាពរបស់លោកបេននិងបងបងកងកម្លាំងការពារព្រៃឈើនៅតំបន់នោះជាខ្លាំងសូមអញ្ញាធមមូលដ្ឋានចូលរួមសហការផងចា៎ចឹងតកតងនឹងអត្តបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាសជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel លីងខ្ញុំផងដែរចាសសូមអរគុណសូមគោរពលា